ទេឋានសួគ៌សម្រាប់ខ្ញុំសម្រាប់ខ្ញុំគ្មានទេសួគ៌ទីមានតែភ្លើងខ្វាំងក្តីមេត្តាមានតែរោងខ្វាំងក្តីប្រាថ្នាមានសង្ខារខ្វះសុខមានតែដួងចិត្តចិត្តមិនទៀងមានរូបរាងទទួលតែទុក្ខមានចំរៀងនៅខ្វះទំនុងក្នុងចិត្តនិងតិចណាស់ក្តីសង់បើគណែយល់ទុក្ខរាល់ថ្ងៃវេទនាយំយ៉ែទឹកភ្នែកចូលជន់ចូលប្រាស្ទង់វងមិនបានមិនបានទាំងជាតិប្រស្រីគំនិតដែលខំប្រឹងសន្សំទាំងយប់ទាំងថ្ងៃត្រូវរលីទៅតាមជីវីដូចផ្សែងអាគីរលីតាមខ្យល់ជាតិជាមនុស្សរស់ក្នុងលោកគេមិនសោកការទុកខ្វាយខ្វល់ដូចរូបខ្ញុំដេកនឹកមិនយល់ដេកដល់ស្លាប់ក៏មិនអស់ឆ្ងល់គ្មានអ្នកណាយល់សោះឡើយឥតនីយំយេទឹកភ្នែកជន់ចោជោគប្រានវាស្ទង់មិនបានមិនបានទាំងជាតិទាំងស្រីគំនិតដែលខំប្រឹងសន្សំទាំងយប់ទាំងថ្ងៃត្រូវលលីទៅតាមជីវីដូចផ្សែងអាគីរលីតាមខ្យល់ជាតិជាមនុស្សរស់ក្នុងលោកគេមិនសោកការទុំខ្វាយខ្វល់ដូចរូបខ្ញុំដេកនឹកមិនយល់ដេកដល់ស្លាប់ក៏មិនអត់ឆ្ងល់គ្មានអ្នកណាយល់សោះឡើយឧបត្ថម្ភធំដោយក្រុមហ៊ុនជីបម៉ុងគ្រុបសហការឧបត្ថម្ភដោយបុរីលេងណាវត្រាជាងស៊ីមីញូស៊ីកសេនធ័រនាំជួបផ្ដាច់មុខម៉ាកយ៉ាម៉ាហានិងម៉ាកល្បីល្បីលំដាប់ថ្នាក់ពិភពលោកជាច្រើនទៀតផលិតផលសុទ្ធតម្លៃសមរម្យការទទួលខុសត្រូវខ្ពស់ជាងស៊ីមីញូស៊ីកសេនធ័រ